បាទលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដដែលថ្ងៃនេះក៏បានបញ្ជាក់ថារដ្ឋាភិបាលនឹងដាក់ពង្រាយកម្លាំងប៉ូលីសនិងកងរាជអាវុធហត្ថសរុបជាង 30,000 នាក់ការពង្រាយកម្លាំងដ៏ច្រើននេះគឺដើម្បីការពារសុវត្ថិភាពនៅតាមការិយាល័យបោះឆ្នោតដែលសរុបទាំងអស់មានជាង 22,000 ការិយាល័យបាទប្រតិកម្មចំពោះរឿងនេះសង្គមស៊ីវិលបានអំពាវនាវឲ្យកងកម្លាំងដែលត្រូវដាក់ពង្រាយតាមការរាយល័យរបស់ឆ្នោតទាំងអស់នោះឲ្យគោរពតាមក្រមសីលធម៌ដើម្បីបញ្ជៀសកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតនោះមានការភ័យខ្លាចទៅវិញបាទលោករាជវិញ្ញូមានសេចក្តីរាយការណ៍ព័ត៌មាននេះមន្ត្រីឃ្លាំមើលការបោះឆ្នោតទាមទារឲ្យកងកម្លាំងប្រដាប់អាវុធដែលឈរនៅទីតាំងមណ្ឌលបោះឆ្នោតនោះត្រូវរក្សាជំហរឯករាជ្យដើម្បីកុំឲ្យពលរដ្ឋម្ចាស់ឆ្នោតមានការភ័យខ្លាចការលើកឡើងនេះធ្វើឡើងភ្លាមភ្លាមក្រោយក្រសួងមហាផ្ទៃប្រកាសនៅថ្ងៃទី4ឧសភាថាក្រសួងត្រៀមកម្លាំងជាង 30,000 នាក់ដើម្បីដាក់ពង្រាយនៅតាមទីតាំងការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសលោកអបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបញ្ជាក់ថាការដាក់ពង្រាយកងកម្លាំងនេះគឺដើម្បីធានាដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ប៉ុន្តែមកការឡាយប៉ុណ្ណឹងដូចនេះកម្លាំងទាំងអស់ហ្នឹងគឺប្រហែលបន្តិចជាង 30,000 កម្លាំងដែលមានការចូលរួមពីអាវុធហត្ថលីហ្នឹងមានការត្រៀមកម្លាំងទាំងនេះដោយសារកោជបបានបញ្ចប់ការងារចុះឈ្មោះពលរដ្ឋបោះឆ្នោតនិងការចុះបញ្ជីបេក្ខជនរបស់គណៈបកនយោបាយនីមួយនីមួយរួចរាល់ហើយទូលេខពីខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឯដឹងថាពលរដ្ឋមានឈ្មោះបោះឆ្នោតមានជាង7លាននាក់ក្នុងចំណោមពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតជាង9លាននាក់រីឯបេក្ខជនឈរឈ្មោះបោះឆ្នោតធ្វើជាមេឃុំនិងចៅសង្កាត់នៅទូទាំងប្រទេសវិញមានចំនួនជាង 36,000 នាក់ក្នុងចំណោមគណៈបកនយោបាយទាំង12ហើយចំនួននេះថយចុះជាងអាណត្តិមុនដែលមានចំនួន 120,000 នាក់កងកម្លាំងគូឈរនៅទីតាំងជាក់លាក់ណាមួយដែលនៅឆ្ងាយពីការិយាល័យបោះឆ្នោតយ៉ាងហោចណាស់ប្រហែល100ម៉ែត្រនិងមិនត្រូវចូលបង្ហាញខ្លួននៅក្នុងបរិវេណការិយាល័យបោះឆ្នោតឡើយក្រៅតែពីទូនីតិការពីសន្តិសុខនិងសំណាប់ធ្នាប់ជូនពលរដ្ឋរបស់ឆ្នោតនាយកប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅថាអង្គការនិច្វិចលោកសំគុណធីមីថាករណីខ្លះកងកម្លាំងដែលដាក់ទៅការពីសន្តិសុខនិងសំណាប់ធ្នាប់អាចចូលទៅក្នុងការិយាល័យបោះឆ្នោតបានដរាបណាមានការស្នើសុំពីខាងប្រធានការិយាល័យបោះឆ្នោតខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ